Thank you.
ងសាបានអត់ម៉ាក់ម៉ារីយ៉ាមកទុកមើលឡៃចាំឲ្យប៉តែជិញលុយទៅតែងខ្លួនឯងឥឡូវស្គមម៉ែដោយសារតែបាយក៏អត់សូវបានហើយនិយាយទៅមកងើបពីឈឺនឹងអ្វីអ្វីប្រែទាំងអស់ចប់ប្រូខុនពវៀនមែនតែញ៉ាំបាយដូចគេបានណាញ៉ាំបានតែបបញ៉ាំបានតែបបហើយញ៉ាំបបហ្នឹងអាពេលឈឺហើយអាពេលឈឺញ៉ាំទឹកក៏ក្អួតញ៉ាំអីក៏ក្អួតនិយាយទៅគ្រាន់តែដាក់ចូលគឺក្អួតយកហ្មងខាន់តាដាក់ចោលក្អកក្អួតយកហ្មងវាចឹងអានឹងពវៀនពលច្នៃឆែឈឺបានអត់ឃើញឡាយហ្នឹងខ្ញុំឈឺឡើងកន្លះខែប្រយតែអត់អីហងធម្មតាឈឺហើយលើមិនឈឺដាច់ទេគ្រាន់ថាវាធូរច្រើនហើយវាមកគេហៅថាមានកម្លាំងមានអីវិញហើយប៉ុន្តែនៅតែមានអារម្មណ៍ថាឈឺកន្លែងពវៀនហ្នឹងញ៉ាំអីអត់ទាន់បើសូវបានច្រើនដូចគេអញ្ចឹងណាវានៅតែប៉ុណ្ណឹងហាយឆៃសួស្ដី Hello bro that ចាំតិចខ្ញុំបាញ់ខ្ញុំសិនខ្ញុំខ្ញុំខ្ញុំមកបាញ់សុំស្តាលោកថាឲ្យលុយមកចាំតិចអើយប្រាប់បើស្ដាប់មែនលើទៀតសួស្ដីបានវិញនៅអាពាកនោះសួរខ្លួនឯងវិញទៅខ្ញុំបានឡើងខ្ញុំលែងចង់បានហីប្រែងសួរខ្លួនឯងវិញទៅថាខំប្រឹងសួរគេនោះបានវិញនៅខំប្រឹងសួរខ្លួនឯងសួរខ្លួនឯងវិញខំប្រឹងសួរគេនឹងបានអសវីនៅធ្លាប់បាននៅធ្លាប់ស្គាល់រសជាតិនៅបាក់តនស្គាល់ចាំខ្ញុំវល់ខ្ញុំតិចមកចាំខ្ញុំឲ្យថើឲ្យប្រាប់ថាធ្វើមិនបាននឿជួយចិត្តដាក់ឲ្យឈឺវិញអាហ្នឹងមានអីស្ទើឈឺតាជួយចិត្តនឿអ្ហាដឺមែនខ្ញុំឈឺអ្នកដឺដូចគ្នាបាទមនេះនៅឡើយនេះហាក់អត់ឃើញឡើងមកចឹងបឹបមួយហេហេហេមួយទៀតនៅនេះអត់ឃើញហ្នឹងអ្នកមិនដាក់ដឹងណាមកជិតផែគ្នាយើងបាញ់ងាប់បាត់ហេម៉ែកុំឆ្ងល់គេសួតដឺតែរឿងវីហ្នឹងចឹងបាទខ្ញុំថាហ្នឹងណាខ្ញុំមកជាតិហ្នឹងខ្ញុំកាត់មកខ្ញុំស្គាល់អសវិញហើយចោះអ្នកសួរខ្ញុំហ្នឹងធ្លាប់ស្គាល់នៅបងឯងសួរខ្ញុំបាននៅហ្នឹងខ្ញុំថាខ្ញុំធ្លាប់បានហើយខ្ញុំស្គាល់ហើយតែបងឯងអ្នកសួរខ្ញុំហ្នឹងធ្លាប់ស្គាល់រសជាតិនៅបាននៅអាយដល់កុំនិយាយលើបែកឆ្កែកកំពុងដេកអូយមកពីបងឯងបើកសលេងហ្នឹងបើអត់បើកសលេងក៏ឆ្កែកមិនលឺដែរសុំលេងដែរអត់ទេចាំតែបើកលេខកូដឲ្យលេងប្រណប់ទីទេចាំមើលអស់មនុស្សលេងខ្ញុំបាក់លេខកូដឲ្យលេងឲ្យអ្នកមាន friend គាត់លេងឲ្យសិនព្រោះអីពួកគាត់អ្នក top fan អ្នកមើលយូរយូរចឹងណាតើឲ្យលេងហ្នឹងខឹងគ្នាឡៅហ្នឹងណាឌឺអាមិនទៅទាំងអីជួយគ្នាវិញអើចៃសុំ500អស់មកដល់ផ្ទះខ្ញុំឲ្យ1000អំណំបៃប៉ាន់ប៉ាការឆេងទៀតចៃអត់យូរអត់ឆាប់ទេប្រហែលប្រហែលជាចាញ់បើសិនជាចាញ់ប្រហែលជាម្ដងនឹងប្រហែលជាចាញ់អាស្នប់សេរីចាស់មកវិញព្រោះអីស្នប់ចាញ់អស់ហើយណាំស្នប់ចាញ់អស់ហើយស្នប់4ពណ៌និយាយទៅចាំខ្ញុំចាញ់ទៅខ្ញុំបាក់ឲ្យមើលស្នប់និយាយទៅល្បាក់ទាំងអស់មកស្នប់ទាំងអស់ដូចជាមានខ្ទង់ប្រហែលជា5 10ដើមទៅ20ដើមដើមនិយាយរឿង skin ណា skin ដែលវាចាញ់តែមកខ្ញុំមានប្រហែលជា10ដើមឯងទេពួកអីពីការដែលខ្ញុំចេះលេងដំបងខ្ញុំចូលចិត្តលេងស្នប់ពីគ្រាប់ព្រោះវាខ្លាំងឥឡូវមកបានគេអត់ងាប់និយាយមែន
សំបីអាអឹម14នេះក៏ដោយអាកាមវឹកខ្ញុំលេងខ្លាំងណាស់ដល់ពេលលើនោះអត់ខ្លាំងតើអន់មែនតើហ្មងប៉ុន្តែគ្រាន់ថានៅតែបាញ់គេងាប់អញ្ចឹងគ្រាន់ថាវាមិនសូវខ្លាំងដូចមុនញ៉ាំបាយនៅណាអត់តញ៉ាំផងបងចាប់បងវិញញ៉ាំហើយហើយនៅញ៉ាំបាយហើយណៅហេឡូឆៃណាអូនអត់ណាមិនស្អីយើងស៊ូស៊ូស្អីដឹងខុសខ្ញុំពេលព្រឹកណាព្រោះអីសារតែថ្ងៃឡើងមានកម្មវិធីអញ្ចឹងយើងអត់អាចចោលថ្ងៃបានទេថ្ងៃឡើងកម្មវិធីសំណេះសំណាពីរអ្នកសមាមិត្តជន់រួមជាតិចង់យើងធ្វើការឡាយទៅព្រឹកឲ្យហើយដើម្បីយប់ដើម្បីថ្ងៃឡើងយើងសំណេះសំណាផឹកថ្នោតជូរម្នាក់មកតយអឺហើយបន្តមកយើងធ្វើការនិយាយដើមគេសាមវែនអត់ដឹងយ៉ាងមែនតើណាអូយគ្នាយើងខ្ញុំចង់និយាយថាហាយក្រាហេឡូអានធ្វើមិនស្ដីប្រហុយសូសែនចែកគុំកោះអាខ្ញុំចាំមើលឡាយជុំកោះអីសញ្ញាយ៉ាងសញ្ញាក្នុងនាមជាកូនស្រីបើសិនជាខ្ញុំកោះក៏កោះទៀតដែរបងញ៉ាំរួចមិនអូនបានអីញ៉ាំបងអូនចែកស្អាតណាស់អត់ស្អាតទេខ្ញុំអត់ស្អាតទេអ្នកតាគ្នាញ៉ាំដែរមើលឃើញថាខ្ញុំខ្លួនឯងស្អាតហងហើយខ្ញុំក៏ដែរមើលឃើញថាខ្លួនឯងល្អជាងអ្នកគេដែរគ្រាន់តែថានិយាយទៅពេលច្រើនខ្ញុំមើលទៅអ្នកដតៃខ្ញុំមើលទៅគេជុំវិញខ្លួនខ្ញុំមើលទៅគេស្អាតស្អាតតែអត់ដែរមើលឃើញថាខ្លួនឯងស្អាតអត់ដែរឃើញថាខ្លួនឯងល្អអត់ដែរហ្មងឃើញតែគេល្អគេស្អាតធ្វើអីមួយពេលច្រើនក្រែងចិត្តគេច្រើនជាងក្រែងចិត្តខ្លួនឯងអាហ្នឹងមនុស្សខ្ញុំតែពេលយើងធ្វើអញ្ចឹងអ្នកគ្នាពេលយើងធ្វើអញ្ចឹងស្មើនឹងធ្វើខ្លួនឯងឲ្យអស់តម្លៃព្រោះអីយកឆាឲ្យតម្លៃខ្លួនឯងហ្នឹងយល់ទេយើងតែឃើញគេស្អាតគេល្អអញ្ចឹងដល់ពេលខ្លួនឯងអត់ដែរឃើញគេសោះហើយបងប្រុសប្រុសមកសាខ្ញុំស្អាតវិញចប់បាត់ហើយខ្ញុំដៃមើលឃើញថាខ្លួនឯងស្អាតទេអត់ដៃមានមោទនភាពដើរចេញទៅហុយខ្ញុំស្រីស្អាតណាអត់ទេណាអត់ហ្មងអត់ដៃហ្មងបងបានស្ងោសពអូនខ្ញុំថ្ងៃហ្នឹងតែញ៉ាំអីនេះអូម៉ាក់ឆាមន់អាលីងឲ្យមួយស្រោបផលិតមកជូផលិតត្រូវអត់ភ្លេចបាត់ខ្ញុំចាស់ធ្វើម្ហូបឲ្យបងទៅពេលចឹងទៅញ៉ៃភិកច្រើនអត់ត្រូវអត់ហើយមកមកពេលអូយជួយនេះណាមកសំឡាញ់10ថ្ងៃ